ឃើញគេថតតែងបុរាណស្អាតអត់ដឹងថាថតនៅណាមែនទេវីដេអូហ្នឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីកន្លែងថតរូបមួយកន្លែងស្អាតហើយនៅជិតភ្នំពេញយើងទៀតសួស្តីអ្នកទាំងអស់គ្នាមកកាន់វីដេអូរបស់ខ្ញុំដំណើរកម្សាន្តទៅកាន់ភ្នំហើយគោលដៅរបស់ពួកខ្ញុំគឺទៅតែងឈុតបុរាណនឹងឯងបន្ទាប់ពីរើឈុតហើយគាត់ចាប់ផ្ដើមស្លៀកពាក់ឲ្យហ្មងមានទាំងគ្រឿងអលង្ការស្អាតស្អាតខ្លាំងមែនទែនហើយសម្រាប់កន្លែងគាត់គឺឈុតគ្រប់ឈុតគ្រប់អីគឺតម្លៃតែ30000ទេអ្នកទាំងអស់គ្នាមាន make up ឲ្យមានធ្វើសក់ឲ្យមកស្អាតមកអត់ចេះ make up អីក៏បានដែរមកឥឡូវពួកខ្ញុំតែងខ្លួនរួចរាល់អ្នកទាំងអស់គ្នាគិតថាឈុតរបស់ពួកខ្ញុំមិនដែរសម្រាប់ខ្ញុំស្អាតខ្លាំងឈុតខ្មែរយើងស្អាតខ្លាំងហើយបើអ្នកទាំងអស់គ្នាអត់ទាន់បានសាកទេកុំភ្លេចមកណាឥឡូវខ្ញុំនាំដល់គ្នាមកមើលប្លង់កន្លែងថតរូបមកគឺស្អាតខ្លាំងអត់ចាញ់សៀមរាបទេអ្នកទាំងអស់គ្នាសំខាន់ណាស់អាប្លង់នេះគឺស្អាតខ្លាំងហ្មងហើយរូបខ្ញុំថតបានស្អាតខ្លាំងមែនទែនហើយពួកខ្ញុំថតចេញពីទូរស័ព្ទទេហើយកន្លែងនេះដែរក៏ពួកខ្ញុំមកចូលអុជធូបហើយក៏ឆ្លៀតថតរូបចឹងណាព្រោះឃើញស្អាតដល់រូបខ្ញុំផុសតាំងខែអំពឹងឲ្យ birthday ខ្ញុំមកវីដេអូហ្នឹងថតយូរខ្លាំងមែនទែនទើបតែបានធ្វើដោយសារយើងមានបញ្ហាទៅខ្ញុំក៏ keep វីដេអូហ្នឹងទុកចោលអញ្ចឹងណាវីដេអូទៅភ្នំរៀបរបស់ខ្ញុំមានតែប៉ុណ្ណឹង bye bye.